បាទអូនហើយលេចចាំពិសាអីអូនមិនដឹងធ្វើអីជូនបងពិសាទេចង់ញ៉ាំម្ហូបពិសេសណាស់ណាហើយនាងបងចង់ពិសាអីទឹកត្រីស្វាយខ្ចីត្រីអង្ឬក៏សម្លត្រាវពេញឬម្ជូរក្រសាំងស្លនឹងសាច់គោឬក៏សម្លប្រហើរត្រីឆ្អើរក៏នឹងស្វាយត្រាំចង់ខត្រីប្រៃរាវម៉ាំឬក៏ចិញ្ច្រាំប្រហុកដុនវិញចង់បង់ទឹកគ្រឿងឬអ្វីខត្រីឬជ្រូកក្រៅឆ្នាំងត្រូវសម្លាក៏ក៏ត្រីឆ្លាំងបងមកជូក្រសាំងសុំបងវាចាបងចង់មកហូបពិសេសអូនប្រងសួនថាមកមកហូបអីគឺមកហូបជាប់នឹងខ្លួនស្រីខ្ញុំស្អប់បងអីណាអីចឹងទៅតែអូនមានប្រហុកតែមកកញ្ចប់ហ្នឹងទៅណាយើងអ្នកស្រែញ៉ាំតែប្រហុកហ្នឹងទេបងអើយត្រៃរ៉ាក់មកហូបខាងលើហ្នឹងអូនមើលរូបភាពទេអូនមិនចេះធ្វើទេតប់ហ្នឹងហើយដែលបងចូលចិត្តហ្នឹងតែប្រហុកមកកញ្ចប់ហ្នឹងញ៉ាំរាប់ឆ្នាំណាស់បងអើយមិនចេះអត់ទេថ្ងៃនេះបងចង់ពិសាអីទឹកត្រីស្វាយខ្ចីត្រីអាំងឬក៏សម្លត្រាវពេញទឹកម្ជូរក្រសាំងស្លនឹងសាច់គោឬក៏សម្លប្រហើរត្រីឆ្អើរជាប់នឹងស្វាយត្រាំចំខត្រីប្រៃឬម៉ាំឬក៏ចិញ្ច្រាំប្រហុកដុនវិញចំបង់ទឹកគ្រឿងឬអ្វីខត្រីឬជ្រូកក្រៅឆ្នាំឬសម្លាក៏ក៏ត្រីឆ្លាំងបងមកជូក្រសាំងសុំបងវាចាបងចង់មកហូបពិសេសអូនត្រង់ស្រួនថាមកមកហូបអីគឺមកហូបជាប់នឹងខ្លួនស្រី